បើពុទ្ធព្រះអង្គដ៏ចម្រើនបើស្ត្រីយើងបានបួសក្នុងព្រះពុទ្ធសាសនាហើយនឹងបានសម្ដែងព្រះអរហន្តនេះឬទេព្រះជាម្ចាស់មនាលអនន្តស្ត្រីយើងមកបានបួសក្នុងព្រះពុទ្ធសាសនាហើយក៏អាចសម្ដែងព្រះអរហន្តនេះដោយបរោះគ្រប់ភេទគ្រប់ប្រការបាទដូច្នេះមែនសូមព្រះពុទ្ធជាម្ចាស់ទ្រង់ប្រោះប្រទានបុព្វជាដល់ព្រះនាងមីងបច្ចាបតីផងទៅព្រោះអីទ្រង់ធ្លាប់បីបាច់ចិញ្ចឹមព្រះអង្គតាំងពីវ័យកុមារមកម្ល៉េះសូមព្រះអង្គទ្រង់ប្រទានឲ្យសមអំណងផងចោះក្រាបទូលមនាលអនន្តបាទបច្ចាបតីទទួលប្រព្រឹត្តក្នុងគរុធម៌8ប្រការបានយើងនឹងអនុញ្ញាតឲ្យគរុធម៌8ប្រការគឺ1ភិក្ខុនីសូម3បួសបាន100ព្រះវស្សាក៏ត្រូវគោរពព្រះភិក្ខុសូម3បួសក្នុងថ្ងៃនោះ2ភិក្ខុនីនឹងនៅចាំព្រះវស្សាក្នុងវត្តដែលមិនមានភិក្ខុមិនបានឡើយខ្ញុំម្ចាស់ព្រមទទួលប្រតិបត្តិគរុធម៌ដែលព្រះអង្គដាក់មកគ្រប់ប្រការហើយសូមព្រះអង្គទ្រង់ពិចារណាផងចុះក្រាបទូលយើងអនុញ្ញាតឲ្យបួសបានបន្ទាប់ពីភិក្ខុនីបច្ចាបតីនិងភិក្ខុនីសោកយវង្សបួសហើយក៏តាំងចិត្តចម្រើនភាវនាមិនយូរប៉ុន្មានក៏បានសម្រេចព្រះអរហន្តនេះដូចគ្នាទាំងអស់ពេលនេះព្រះបាទមហានាមសក្យរៀងបានគ្រប់គ្រងរាជសម្បត្តិក្រុងកបិលផលជាធម្មតារាជសម្បត្តិនេះរមែងមានមិនទៀងចាំងពិតប្រកបសូម្បីតែព្រះស្វាមីរបស់យើងក៏មិនបានអាល័យត្រង់ចេញសាងព្រះភ្នួសូម្បីព្រះរាជបុត្ររបស់យើងនិងព្រះនាងបច្ចាបតីក៏នាំគ្នាទៅតាមព្រះអង្គចេញបួសបាទដូច្នេះយើងក៏គួរតែលះបង់ទ្រព្យសម្បត្តិទាំងឡាយហើយចេញបួសតាមព្រះពុទ្ធជាម្ចាស់ទៅប្រសាជាងព្រះនាងពំពាព្រមដោយអ្នកបំរើជាច្រើនបានធ្វើដំណើរទៅកាន់ព្រះចេតពលមហាវិហារក្នុងក្រុងសាវត្ថីបន្ទាប់អំពីព្រះនាងពំពាបានទទួលគរុធម៌8ប្រការគ្រប់2ឆ្នាំហើយទ្រង់បានបួសជាភិក្ខុនីព្រះពំពាភិក្ខុនីក៏តាំងចិត្តបំពេញភាវនាទើបសម្រេចជាព្រះអរហន្តនេះមានព្រះនាមប្រកាសថាព្រះផតទាកច្ចានាធេរី